ជាដំមានវិបលអភិបាលខេត្តស្ប៉ារៀងនឹងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបានថ្លែងប្រាប់អញ្ញធោពពន់ទាំងអស់ត្រូវធ្វើស្កាបផ្សបផ្សាយទៅដល់ប្រជាពលរដ្ឋឲ្យទៅទទួលក្នុងការចាក់វ៉ាក់សាំងដូសជំរំដូសទី3ឬក៏ដូសទី4ស្របតាមកាលកំណត់របស់กระทรวงសុខាភិបាល ក៏ថ្លែងរបស់អភិបាលខេត្តស្វាយរៀងបែបនេះបានធ្វើឡើងនៅក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលការងារប្រចាំខែមេសានិងទិសដៅការងារខែឧសភាឆ្នាំ2022របស់រដ្ឋបាលខេត្តស្វាយរៀងនៅថ្ងៃទី26ខែមេសាឆ្នាំ2022 អាយុដំអភិបាកខេតបានថ្លែងអំណរគុណដល់កោសសាស្ត្រចម្ពោះលោកលោកស្រីថ្នាក់ដឹកនាំកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការក្នុងខេត្តស្វាយរៀងទាំងអស់នារយៈពេលកន្លងមកបានសហការអនុវត្តទូនេតិភារកិច្ចរបស់ខ្លួនបានយ៉ាងល្អប្រសើរសម្រេចបាននូវលទ្ធផលល្អជាច្រើនទាំងការងារអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាពិសេសការការពារសន្តិសុខស្ណับสนุนធ្នាប់សង្គមក្នុងឱកាសនៃពិធីបន្តចូលឆ្នាំថ្មីប្រពៃជាតិខ្មែរឆ្នាំ2022កន្លងទៅនឹងការងារប្រយុទ្ធប្រឆាំងទៅនឹងជំងឺ Covid-19 9ជាដើមឯកឧត្តមអភិបាលខេត្តក៏បានផ្ដំផ្ញើទៅដល់អញ្ញធរពពាន់នៅចំណុចសំខាន់សំខាន់មួយចំនួនដូចខាងក្រោម1ត្រូវបន្តយកចិត្តទុកដាក់លើការថែរកសារសន្តិសុខសนับสนุนធ្នាប់សង្គមនិងសวัสดิភាពនៅក្នុងខេត្តឲ្យបានល្អប្រសើរ2មុនទីអប់រំយុវជននិងកីឡានិងមុនទីសុខាភិបាលខេត្តត្រូវសហការជំរុញដល់សសានុស្សាតាមសាលារៀនទាំងអស់ត្រូវទៅទៅទៅទទួលការចាត់វត្តស័ងដល់ទី3ឲ្យបានគ្រប់គ្រប់គ្នា 3. គណៈកម្មការគ្រប់គ្រងក្រមហ៊ុនត្រៃនិងអញ្ញធធពែពាន់ត្រៀមលក្ខណៈក្នុងការជួយសង្គ្រោះដល់ប្រជាពលរដ្ឋរងគ្រោះដោយគ្រោះធម្មជាតិឬក៏គ្រោះថ្នាក់សង្គមសេមសែងដែលកើតមានឡើងនិងបន្តបសុផ្សាយទៅដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នអំពីបញ្ហាគ្រោះអគិភ័យដែលបង្កឡើងដោយភ្លើងអគិសនីភ្លើងទៀនធូបឡ 4. អញ្ញធធមានសមត្ថកិច្ចត្រូវបន្តការបង្ក្រាបបល្មើសក្រញៀនដោយជការជញ្ដូនិងចាយចៃដាម 5. កំពុងមានសមត្ថកិច្ចជាពិសេសក៏បានចរចាចោលផ្លកទៅធ្វើការរត់បន្ទឹងនិងត្រួតពិនិត្យរកសារធាតុញៀនទៅលើអ្នកបោកប្រយជនថន់ធំគ្រប់ប្រភេទនៅទី6អញ្ញធោព ਿਆ ពន់ត្រូវខិតខំចម្រាញ់ដល់កិច្ចការងារក្នុងការកំណត់ផ្ទៃច្រឹងទុនលេសស្ទឹងប្រេចអូប្រឡាយបឹងបួរនិងអាំងទឹកក្នុងខេត្តទៅតាមជំហាននីមួយៗដើម្បីឈានទៅសម្រេចលទ្ធផលនិងធ្វើការស្ដារផ្លូវទឹកឡើងវិញទុកសម្រាប់កូនចៅចំនួនក្រោយ